ញាក់ផ្អើលក្រោយពីបរមម្នាក់តើមើលគោឃើញពស់ថ្លាន់ពស់ប៉ោងតោណាមិនរួចសង្ស័យក៏ហៅអ្នកភូមិមកមើលទៅដឹងកាពិតគ្រប់គ្នានាំគ្នាតក់ស្លុតខណៈពេលដែលអ្នកស្រុកនាំគ្នាទៅចាប់ពស់ថ្លាន់យាក់ប្រវែងជាង 5ពីពេលថ្មីៗកន្លងទៅនេះមានវេបសាយមួយបានរាយការណ៍អំពីរឿងដែលគួរឲ្យរន្ធត់ក្រោយទទួលបានដំណឹងពីភូមិមួយនៅក្នុងខេត្តសូឡាវ៉ាស៊ីនៅឯប្រទេសឥណ្ឌូនេស៊ីតែក្រោយមកអ្នកស្រុកក៏ចាប់ពស់ថ្លាន់នោះបានសម្រេចដោយព័ត៌មានទាំងនេះបានមកពីបរិភពម្នាក់ឈ្មោះវីគីហ៊ូណៅ បានផ្ដិតយករូបភាពពស់ថ្លាន់នេះមកចែកចាយលើបណ្ដាញសង្គមអ៊ីនធឺណិតហើយបានរៀបរាប់ថាពស់ថ្លាន់មួយក្បាលនេះត្រូវបានអ្នកភូមិនាំគ្នាចាប់បានក្រោយពេលលេបអ្វីម្យ៉ាងដេកស្ដោកស្ដឹងនៅកណ្ដាលដីចំការមួយកន្លែងដែលសម្បូរដើមឈើតាមប្រភពដដែលបានអះអាងថាពស់ថ្លាន់នេះវាបានលេប ទំនាក់របស់អ្នកភូមិមួយក្បាលចូលទៅជាចំណីរហូតធ្វើឲ្យពស់វាតឹងណែនទៅវាទៅណាមិនរួចបានលឿនរហ័សតែយ៉ាងណាក៏ដោយគេនៅមិនទាន់ដឹងពីទម្ងន់របស់វានៅឡើយនោះទេក្រុមអ្នកសារព័ត៌មានបានរាយការណ៍ថាពស់ថ្លាន់មួយក្បាលនេះត្រូវបានគេប្រទះឃើញនៅឯចំការមួយកន្លែងដោយនារីម្នាក់នៅក្នុងភូមិមីវេលាម៉ោង ប្រមាណជា1.5ម៉ោងមួយរសៀលខណៈពេលនោះនាងបាននាំឆ្កែរបស់នាងមួយក្បាលដើរលេងក្នុងចំការជាមួយដើម្បីចូលទៅមើលបងគោដែលគេពន្លែងឲ្យស៊ីស្មៅនៅក្នុងចំការនោះតែនៅសុកសុកឆ្កែរបស់នាងនោះក៏បានបាត់ខ្លួននាងដើររកពុំឃើញច្រើនកន្លែងហើយស្រែកហៅឈ្មោះវាខ្លាំងៗតែមិនឃើញវាត្រឡប់មកវិញសោះប៉ុន្តែនាងគិតថាវាមិនអាចរត់ ចោលនាងឬត្រឡប់ទៅផ្ទះវិញមុននាងនោះទេព្រោះវាស្រឡាញ់ម្ចាស់និងស្ដាប់តាមម្ចាស់របស់វាខ្លាំងណាស់នៅទីបំផុតនាងក៏បានដើរទៅប្រទះឃើញពស់ថ្លាន់ដ៏ធំនិងវែងមួយក្បាលកំពុងតែប៉ោងពស់វាយឺតៗនាងគិតថាវាពិតជាបានលេបសត្វឆ្កែរបស់នាងពិតប្រាកដមែននាងបានត្រឹមតែយំអាណិតគេសង្ឃឹមថា អ្នកនៅក្នុងតំបន់ត្រូវតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាងនេះចំពោះសត្វព្រៃជាពិសេសអ្នកធ្វើចំការដែលត្រូវចាញ់មកធ្វើការនៅឆ្ងាយពីទីប្រជុំជនអរគុណចំពោះការតាមដានរបស់ប្រិយមិត្តអស់គ្នានៅអត្តបទសារព័ត៌មានមួយនេះខណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវេលាជួបប្រិយមិត្តអស់គ្នានៅអត្តបទសារព័ត៌មានថ្មីៗក្រោយៗជាបន្តទៅ